ថ្ងៃនេះយើងមកប្រាប់ពីរបៀបដាំកូនត្រេនបាទមុនដាំយើងត្រូវកាត់កែវសិនកាត់កែវវានេះបងប្អូននេះអារើសអាស្ញែងស្ញែងហ្នឹងបាទទាញមកកាត់អស់នោះកាត់អើកាត់អស់មកយូរមករើសកាត់អស់ឲ្យតែមានទៅអញ្ចឹងហើយអាហ្នឹងវារើសវាកងៃកងងអាហ្នឹងវាអត់ដល់ពេលយើងដាំទៅវាកត់ទៅវាអត់ដោះថ្មីវាអាចនឹងធ្វើយើងទៅកូនត្រេនក្រាន់បងប្អូនបាទប៉ុណ្ណឹងមកយើងហុកនេះហ៎ហ្នឹងបាទនេះហើយដីយើងដាក់ស្មើអញ្ចឹងបងប្អូនបាទសម្រាប់ដាក់ប៉ុណ្ណឹងបាទនេះយើងចង់រៀនហ្នឹងមកបាទយើងចាំណាយើងកាប់ដីបាទលុបវាបាទពេលដាំមិនអងបាទងាយងាយស្រួលស្រួលបាទហើយបងបងដៃចាស់គាត់ដឹងហើយតែនៅដៃថ្មីគីឡូគាត់អត់ដឹងចឹងណាបងបាទនេះដាក់មកបាទស្រួលស្រួលបាទនេះយើងជួសនេះបាទនោះកូនចាស់ចាស់ឡើងទៅបាទកូនចាស់ចាស់យើងដងថ្ងៃចម្រានដីវាបងប្អូនចម្រានដីវាដើម្បីយើងដាក់ជីបាទដើម្បីដាក់ជីឲ្យវារឹងវាដើរនឹងទៅដើមមកដើម្បីវាលូតលាស់លឿនបាទត្រេននេះដើមបាន6ខែបងប្អូនបាទវាខ្ញុំដើមប៉ុណ្ណឹងហើយដាំថ្មីបាទអរគុណបាទវីដេអូមានប៉ុណ្ណឹងបាទហើយចិត្តកុំភ្លេចចុច like សៀមនេះមួយផងបងប្អូនអរគុណ។